ឥតញាតគឿនសុប្រិបត្តិអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel RKX អភិសរញូចថៃបាទសំឡេងនៃអត្ថបទដ៏ស្រង់បាទខ្លីៗចំណុច2មកជម្រាបជូនដល់ប្រិបត្តិអ្នកស្ដាប់ដែលអត្ថបទទី1ស្រីណាក៏ត្រមបានដែរដីស្រឡាញ់ស្ទើរលេបចុងក្រោយលើកដៃចាក់ប្តីស្លាប់ភ្លាមភ្លាមទៅពីមកដល់ផ្ទះឃើញនឹងភ្នែកដល់ឃើញប្តីខ្លួនឯងកំពុងតែបាទកំពុងតែធ្វើអីទៅហេតុអីបានជាស្ត្រីប៉ុណ្ណេះនេះហ៊ានលើកដៃចាក់សម្លាប់បាប្តីរបស់ខ្លួនយ៉ាងសាហាវប្រិយផ្សាយបែបនេះបាទទៀតយើងមកតាមដានមើលថាតើយ៉ាងណាបាទទី2ទីបំផុតអ្នកទិញនិងអ្នកលក់នៅផ្សារអូររស្មីបានជួបមុខគ្នាផ្ទាល់ហើយដើម្បីបញ្ចប់រឿងបាទប្រិយមិត្តបានដឹងហើយនៅលើបណ្ដាញសង្គមក៏ផ្ទុះការជជែកវែកញែកផ្សារពីមួយទៅមួយបាទជំវិញករណីស្ត្រីម្នាក់បានអាងថាខ្លួនបានចូលទៅផ្សារអូររស្មីហើយតថ្លៃគ្នាអត់ត្រូវយ៉ាងម៉េចរហូតដល់កើតជាចំនួនឥឡូវនេះឃើញថាបាទត្រូវបានជួបគ្នាដោះស្រាយហើយអញ្ចឹងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅត្រីណាក៏ត្រមមិនបានដែរប្តីស្រឡាញ់ស្ទើរលេបចុងក្រោយលើកដៃចាក់ប្តីស្លាប់ភ្លាមៗក្រោយពីមកដល់ផ្ទះតាន់នឹងភ្នែកឃើញប្តីកំពុងតែធ្វើរឿងនេះមានហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងខណៈដែលត្រីម្នាក់បានដាច់ចិត្តលើកដៃចាក់សម្លាប់ប្តីខ្លួនឯងបណ្ដាលឲ្យស្លាប់ភ្លាមៗដែលករណីបានកើតឡើងនៅចំណុចវេរំពេក្បែរផ្លូវជាតិលេខ7ស្ថិតនៅភូមិកាតូតភូមិកំផុនស្រុកសេសានខេត្តស្ទឹងត្រែងជនសង្ស័យទៅជាប្រពន្ធបន្ទាប់ពីចាក់ប្តីរួចមិនបានរត់ទៅណានោះទេភ្លាមៗនោះត្រូវបានគេរាយការណ៍ទៅកម្លាំងនគរបាលស្រុកសេសានផងដែរនគរបាលស្រុកសេសានបន្ទាប់ពីទទួលដំណឹងនៃសេចក្តីរាយការណ៍ពីពលថាមានករណីចាក់សម្លាប់ប្តីក៏បានចុះទៅដល់កន្លែងកើតហេតុនិងធ្វើការឃាត់ខ្លួនជនសង្ស័យភ្លាមៗផងដែរជនសង្ស័យដែលចាក់ប្តីខ្លួនឯងមានឈ្មោះថាហ៊ុនសុកលេងអាយុ36ឆ្នាំភេទស្រីមានទីលំនៅបច្ចុប្បន្នរស់នៅសង្កាត់ស្ទឹងត្រែងក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងហើយជនរងគ្រោះដែលត្រូវជាប្តីដែលប្រពន្ធបានចាក់នោះមានឈ្មោះថាម៉លច័ន្ទអាយុ33ឆ្នាំរស់នៅជាមួយនឹងជនសង្ស័យនៅភូមិឃុំកាត់ហេតុខាងលើបើតាមការរៀបរាប់របស់ស្ត្រីជនសង្ស័យបានដឹងថាមូលហេតុឈានដល់ការធ្វើបែបនេះគឺបណ្ដាលមកពីភ្លើងប្រច័ណ្ឌហើយបរិយាប្តីជនរងគ្រោះមានស្រីច្រើនរាប់មិនអស់ទាំងយកស្រីមកនៅផ្ទះចំការនៅកន្លែងកើតហេតុខាងលើពេលនោះស្ត្រីជនសង្ស័យក៏បានទៅតាន់ប្តីកំពុងតែនៅក្នុងបន្ទប់ជាមួយនឹងស្រីផ្សេងទៅស្ត្រីជនសង្ស័យទប់កំហឹងមិនបានក៏បន្តបន្ទាប់នឹងទាញកំបិតចាក់ចំភ្លើងខាងស្ដាំចាក់ទៅលើជង្គង់គល់ភ្លើងនិងមួយកន្ត្រៃទៀតចំដៃខាងឆ្វេងបណ្ដាលឲ្យរងរបួសយ៉ាងធ្ងន់ធ្ងរភ្លាមនោះដែរក្រុមគ្រូសាស្ត្របានបញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីជួយសង្គ្រោះប៉ុន្តែមុខរបួសធ្ងន់ធ្ងរពេកមិនអាចជួយសង្គ្រោះបានស្លាប់តែម្ដងជនសង្ស័យត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនមកកាន់ស្នងការដ្ឋាននគរបាលខេត្តស្ទឹងត្រែងដើម្បីកសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបូងនិងចាត់ការតាមផ្លូវច្បាប់បាទប្រិមិត្តនេះគឺតើតើនឹងករណីស្ត្រីដែលឆៅណាកូនកំបិតចិត្តបន្លែបាទមានអីចាក់យកតែម្ដងដោយសារតែប្តីនឹងបាទខូចពេកហើយមកដល់ផ្ទះក៏ឃើញមានស្រីបាទនាំស្រីនាំអីមកដល់ផ្ទះអញ្ចឹងបានថាប្រយ័ត្នប្រយែងអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតទីបំផុតអ្នកទិញនិងអ្នកលក់នៅផ្សារអូររស្មីបានជួបទល់មុខគ្នាបញ្ចប់រឿងហើយក្រោយពីទទួលបានព័ត៌មាននៃការបង្ហោះនៅលើបណ្ដាញសង្គមរួចមកគណៈកម្មការផ្សារបានស្រាវជ្រាវនិងបានអញ្ជើញភិក្ខុទាំងពីរមកសាកសួរនៅចំពោះមុខគណៈកម្មការផ្សារជាលទ្ធផលដូច្នេះភិក្ខុអាជីវករក៏បានទទួលស្គាល់កំហុសសូមទោសអតិថិជនរីឯភិក្ខុអតិថិជនក៏បានយល់ព្រមសុខចិត្តលោកការបង្ហោះនោះហើយភិក្ខុទាំងពីរក៏បានផ្ដិតមេដៃបញ្ចប់រឿងផងដែរក្នុងនាមជាគណៈកម្មការផ្សារនិងក្នុងនាមជាអាជ្ញាកណ្ដាលរវាងអ្នកលក់និងអ្នកទិញនៅពេលដែលមានបញ្ហាតែដោះស្រាយជូនពួកគាត់ដោយករណីនេះអញ្ចឹងខាងគណៈកម្មការផ្សារបានសម្របសម្រួលឲ្យពួកគាត់ហើយអាជីវករក៏បានដឹងទទួលស្គាល់កំហុសហើយក៏បានសន្តោសជាមួយនឹងអតិថិជនរួចរាល់ផងដែររឿងរ៉ាវក៏បានបញ្ចប់ដែលភិក្ខុទាំងពីរនាក់បានយល់ព្រមទាំងអស់គ្នាសូមបញ្ជាក់ថានារីដែលជាអ្នកដើរផ្សារបានត្អូញត្អែទាំងទឹកភ្នែកថាស្ត្រីអ្នកលក់ខោអាវខាងលើបានបង្ខំឲ្យខ្លួនទិញអាវដែលមិនត្រូវទំហំនិងពណ៌រហូតទាញអាវនាងជាអតិថិជនផ្ងាក្រោយបាសជើងនិងរហែកអាវថែមទៀតតែហេតុការណ៍នេះបានធ្វើឲ្យនាងមានការភ័យញ័រខ្លួនទើបនាងយកមកចែករំលែកបទពិសោធន៍ទាំងនេះនៅលើបណ្ដាញសង្គមរហូតដល់មានអ្នកចែកចាយនិងបញ្ចេញមតិយ៉ាងប្រងព្រឹត្តបាទប្រិមិត្តនេះគឺតទៅនឹងករណីស្ត្រីម្នាក់ដោយសារតែអន់ចិត្តពន់ចិត្តនឹងអ្នកលក់ណាបាទតំណងដូចជាគេអត់ទិញឬខឹងឬក៏យ៉ាងណាបានទាញកៅអៅគេរហូតដល់លហែកអៅនឹងដួលបែបនេះបាទវាមិនសមតំណងគេទិញមិនទិញអានឹងជាសិទ្ធិរបស់គេអគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីមួយនេះ
ញ្ញាតគបិសុប្រិយបតៈស្ដាប់ចិត្តទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ProKX អភិសរញុតិថ្ងៃបាទសំឡេងនៅអត្ថបទស្រង់ខ្លីៗចំណុច2មកជម្រាបជូនដល់ប្រិយបតៈស្ដាប់ដែលអត្ថបទទី1ស្លុតចិត្តណាស់ត្រឹមតែរយៈពេល5ខែសោះតារាសម្ដែងផាន់ផាណាបាត់បង់មនុស្សជាទីស្រឡាញ់ដល់ទៅពីអ្នកអណោះដែលប្រិយមិត្តបានទស្សនាក្នុងរូបថតហើយតារាសម្ដែងបាទល្បីឈ្មោះគឺអ្នកនាងផាន់ផាណាឃើញថាលោកនេះកំពុងតែជួបទុក្ខធំដោយត្រឹមតែជាពេលប្រហែលខែប៉ុណ្ណោះបែជាមនុស្សជាទីស្រឡាញ់បាទដល់ទៅពីអ្នកបានលាចាស់លោកបាទធ្វើឲ្យអ្នកនាងមានការសោកស្ដាយជាទីបំផុតបាទទៅទៀតយើងមកតាមដានមើលថាតើអ្នកណាគេអត្ថបទទី2តារាពីឌួងប្រកាសអហោសកម្មលឺចម្ពាក់លោកសំលេងបំពាក់តាមអនឡាញម្នាក់ដែលធ្វើអត្តឃាតសម្លាប់ខ្លួនឯងនោះបាទប្រិយមិត្តបានដឹងហើយគឺមានករណីនារីម្នាក់ដែលគេស្គាល់ថាជាអ្នកលក់អនឡាញលក់ខោអាវដល់ល្បីឈ្មោះរូបផងដែរស្រាប់តែដោយសារតែមានវិបត្តិបាទគ្រួសារផងវិបត្តិហិរញ្ញវត្ថុផងបាទចុះពាក់បំណុលគេផងរហូតដល់ពិបាកចិត្តគិតអីមិនចេញក៏សម្រេចចិត្តបាទធ្វើអត្តឃាតចងកសម្លាប់ខ្លួនឯងឥឡូវនេះឃើញថាតារាពីរឌួងបាទបានប្រកាសលើកឡើងបំណុលឲ្យបានថាហោសកម្មឲ្យណាថ្មិចគ្នាបានស្លាប់បាត់បង់ជីវិតទៅហើយនោះអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅផ្លត់ចិត្តណាស់ត្រឹមតែរយៈពេល5ខែសោះតារាសម្ដែងផាន់ផាណាបាត់បង់មនុស្សជាទីស្រឡាញ់ដល់ទៅពីរនាក់មានការចូលរួមរំលែកទុក្ខពីសំណាក់មិត្តភ័ក្ដិទាំងក្នុងនិងក្រៅសិល្បៈគ្រប់គ្នាក្រៅឃើញតារាសម្ដែងរូបស្រស់ផាន់ផាណាជួបទុក្ខធំបាត់បង់លោកតានៅថ្ងៃទី9ខែធ្នូឆ្នាំ2022នេះក្រោយចូលរួមសោកស្ដាយចំពោះការបាត់បង់ដ៏ធំធេងនេះក៏មានការអាណិតអាសូរទៅដល់អ្នកនាងផាន់ផាណាត្រឹមតែរយៈពេល5ខែសោះបាត់បង់មនុស្សជាទីស្រឡាញ់ដល់ទៅពីអ្នកជាបន្តបន្ទាប់គេចាំបានថាកាលពីអំឡុងខែកក្កដាកន្លងទៅអ្នកម្ដាយរបស់តារាសម្ដែងផាន់ផាណាបាត់បង់ជីវិតដែលធ្វើឲ្យរូបនាងមានការរន្ធត់ចិត្តជាខ្លាំងដោយសារតែការចាក់ចែងរបស់អ្នកមានគុណរហ័សលឿនបែបនេះអ្វីដែលចាប់អារម្មណ៍នៅមុននេះបន្តិចអ្នកនាងផាន់ផាណាបានបដូររូប profile កាន់ទុកដោយបានបញ្ជាក់ថាលោកតារបស់នាងបានទទួលមរណភាពទៅហើយការបាត់បង់លោកតាជាទីគោរពស្រឡាញ់របស់ផាន់ផាណាបានធ្វើឲ្យមិត្តនៅក្នុងទាំងក្រៅសិល្បៈបានចូលរួមរំលែកទុក្ខគ្រប់គ្នាហើយអ្នកខ្លះក៏បានបង្ហាញអសូរទៅដល់រុកនាងមិនគួរជួបរឿងបែបនេះត្រឹមតែរយៈពេល5ខែរុកនាងបានបាត់បង់សមាជិកសំខាន់និងមនុស្សជាទីស្រឡាញ់នៅក្នុងគ្រួសារទៅដោយគ្មានថ្ងៃវិលត្រឡប់ដោះទៅពីរុកជាបន្តបន្តគ្នាបែបនេះនោះឡើយដែលប្រិមិត្តនេះគេតាក់ទងអ្នកនាងផាន់ផាណាដែលគេស្គាល់ថាតារាសម្ដែងដ៏ល្បីឈ្មោះរុកនិយមបង្ហាញភាពសិចស៊ីផងដែរមរយាមុនបដាយបានទទួលមរណភាពឥឡូវនេះលោកតាក៏បានទទួលមរណភាពតែធ្វើឲ្យផាន់ផាណាទទួលអារម្មណ៍បាស្ទើរតែទទួលយកមិនបានណាប៉ុន្តែធ្វើម៉េចនេះហើយជាជីវិតបាក់កាត់ចាស់ឈឺស្លាប់ជារឿងធម្មតាទៅហើយអគុណប្រិមិត្តចូលបញ្ចប់នៅអត្ថបទខ្លីនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតតារាពីរឌួងប្រកាសហោសកម្មលោកចម្ពាក់ដល់នារីលក់សម្លៀកបំពាក់អនឡាញម្នាក់ដែលធ្វើអត្តឃាតកន្លងមកភ្នំពេញតារាពីរឌួងគឺអ្នកនាងសូដានីតានិងកញ្ញារៀមច័ន្ទបរមីបានចេញមកប្រកាសព្រមគ្នាអហោសកម្មលុយដែលចម្ពាក់ដល់នារីម្នាក់បន្ទាប់ពីនារីដែលគេស្គាល់ថាជាអ្នកលក់សម្លៀកបំពាក់តាមអនឡាញបានធ្វើអត្តឃាតដោយសម្លាប់ខ្លួនឯងនារីលក់សម្លៀកបំពាក់បានធ្វើអត្តឃាតនោះត្រូវបានគេរាយការណ៍ថានាងបានសម្លាប់ខ្លួនឯងដោយសារតែបំណុលវ៉ាន់កនិងវិបត្តិគ្រួសារខ្លាំងពេកដោះស្រាយមិនចេញដោយនៅក្នុងចំណោមនោះនាងក៏បានចម្ពាក់អ្នកនាងសូដានីតាប្រមាណជាង10,000ដុល្លារនិងអ្នកនាងរៀមច័ន្ទបរមីប្រមាណជាង4,000ដុល្លារផងដែរយ៉ាងណាមិញក្រោយដឹងដំណឹងថានារីខាងលើសម្រេចចិត្តធ្វើអត្តឃាតបញ្ចប់ជីវិតខ្លួនឯងបែបនេះឃើញថាតារាទាំងពីរឌួងក៏បានបង្ហោះសារដោយប្រកាសអហោសកម្មលុយដែលនារីម្នាក់នោះចម្ពាក់ទាំងអស់សូដានីតាបានបង្ហោះសារតាមគណនី Facebook របស់ខ្លួនថាលុយ12,331ដុល្លារបង់អហោសកម្មឲ្យអូនបើជាតិក្រោយមានប៉ັດសូមឲ្យប្អូនចេះកាត់វែងជាងអាយុព្រះប្រោះមិនរួចទេអារដ្ឋអើយសូមប្អូនទៅកាន់សុគតិភពចំណែកឯអ្នកនាងរៀមច័ន្ទបរមីក៏បានបង្ហោះសារតាម Facebook ស្រដៀងគ្នាដែរថាលុយដែលអូនចម្ពាក់បង4,000ដុល្លារបង់អហោសកម្មឲ្យប្អូនចោះនាងបានបញ្ជាក់ថាដឹងអូនមានរឿងចម្ពាក់គេច្រើនបើមានចិត្តក្រៅមានពេកសូមកុំកាត់ខ្លីបែបនេះការសម្លាប់ខ្លួនព្រះប្រោះមិនបានឡើយសូមទៅកាន់សុគតិភពចោះអូនគូបញ្ជាក់ថាអ្នកលក់សម្លៀកបំពាក់អនឡាញខាងលើបានធ្វើអត្តឃាតដោយលេបថ្នាំរួចចងកបញ្ចប់ជីវិតនឹងលើកម្មចន្ទាផ្ទះបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង10ព្រឹកនៃថ្ងៃទី9ខែធ្នូឆ្នាំ2022ស្ថិតនៅភូមិចំការស្វាយឃុំសេដ្ឋីស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងសាច់ញាតិបានប្រាប់ថាស្ត្រីរងគ្រោះឈ្មោះថាម៉ែនសេរីរត
đang miên cái này Facebook chmua tha Arat Bixai ở dụ 30 năm ban tâm ra chất lệp thân nam rồi chọn co đòi xa vị bạc nông cổ xá nâng bà nhà hà hệ rành vật thô và bình mất này kê tạng tơn được đà ra bị đường cư đạn niên sổ đàn tá hai nâng riêng chặn bảo đảm mây bàn tổ ca bà hào giật cam lực lành bầm nol bà mà nạ ở trên 10 đô la hay mà nạ tiết bà 4 đô la bà phương mệnh bà khả nề sạp bạc bằng chỉ vật hỏi bà chân bàn thạc chơi lôi kế bà cùng dục mọc ở đây phá từ chạy cực rộng lôi ở bàn tâm trứ tại anh chân tê bà nòm tục đó cổ xa nòm tục đó luôn anh ở cuốn bình mật xâm rạp cả tạm đá nữ ảnh tục bạch lấy thằng bình đi.